របៀបចម្លងតេឡេម៉ូទ័រលបងទីមួយយើងមើលភ្លើងនៅក្នុងបតវាបើមានបតនៅភ្លឺអញ្ចឹងហើយយើងយកតួវាទូចមកយើងចុចណាបេតុងនៅខាងក្រោមពណ៌សចុចរហូតដល់បាត់ភ្លើងតែយើងពេលណាដែលយើងចុចរៀងយូរវាបាត់ភ្លើងអញ្ចឹងយើងយកតេឡេដែលយើងទិញមកហ្នឹងយើងយកមកចុចវាជាប់វាចូលពេលលោតឃើញភ្លើងនៅក្នុងបតអញ្ចឹងមានន័យថាការចម្លងមួយយើងគឺបានជោគជ័យហើយហ្នឹងគឺរបៀបនៃការចម្លងតេឡេម៉ូទ័រទ្វាររបងប៉ុន្តែពុកម៉ែបងប្អូនត្រូវចាំដែរថាបតខ្លះយើងទិញតេឡេអត់ត្រូវគ្នាទេប្រេនខុសគ្នាបតនាំចូលខុសគ្នាអញ្ចឹងយើងកុំចេះតែទិញមុននឹងទិញយើងសួរអ្នកលក់សិនថាតេឡេហ្នឹងយកមកអាចចម្លងចូលជាមួយនឹងម៉ូទ័ររបស់យើងបានអត់នេះពុកម៉ែបងប្អូនសួរអ្នកលក់ផងជៀសវាងកុំឲ្យទិញមកខាតលុយ